សមរភូមិម៉ានីលឆ្នាំ1945គឺជាសមរភូមិសំខាន់មួយក្នុងអំឡុងចុងក្រោយនៃសង្គ្រាមលោកលើកទី2នៅតំបន់អាស៊ីប៉ាស៊ីហ្វិកវាបានកើតឡើងនៅទីក្រុងម៉ានីលប្រទេសហ្វីលីពីនចន្លោះថ្ងៃទី3ខែកុម្ភៈដល់ថ្ងៃទី3ខែមីនាឆ្នាំ1945នៅពេលដែលកងទ័ពសម្ព័ន្ធមិត្តដឹកនាំដោយសហរដ្ឋអាមេរិកបានវាយលុកដើម្បីដណ្ដើមទីក្រុងពីកងទ័ពជប៉ុនវិញសមរភូមិនេះត្រូវបានគេចាត់ទុកថាជាការប្រយុទ្ធក្នុងទីក្រុងដ៏សាហាវបំផុតមួយក្នុងសង្គ្រាមនៅអាស៊ីបន្ទាប់ពីជប៉ុនបានកាន់កាប់ហ្វីលីពីនតាំងពីឆ្នាំ1942កងទ័ពសម្ព័ន្ធមិត្តបានចាប់ផ្ដើមយុទ្ធនាការដើម្បីដណ្ដើមប្រទេសនេះវិញនៅឆ្នាំ1944នៅដើមឆ្នាំ1945កងទ័ពអាមេរិកដឹកនាំដោយឧត្តមសេនីយ៍ Douglas MacArthur បានចូលទៅកាន់កោះលូស៊ុនហើយបន្តទៅកាន់ទីក្រុងម៉ានីលទោះបីជាមេបញ្ជាការជប៉ុនខ្លះមានផែនការដកកងទ័ពចេញពីទីក្រុងក៏ដោយក៏កងទ័ពជប៉ុនមួយចំនួនបានសម្រេចប្រយុទ្ធដល់ទីបញ្ចប់នៅក្នុងទីក្រុងការប្រយុទ្ធបានក្លាយជាការប្រយុទ្ធក្នុងទីក្រុងដែលមានភាពសាហាវខ្លាំងកងទ័ពជប៉ុនបានប្រើអគារធំបន្ទប់ក្រោមដីនិងទីតាំងការពារផ្សេងដើម្បីទប់ស្កាត់កងទ័ពអាមេរិកកងទ័ពអាមេរិកត្រូវប្រើទាំងរថក្រោះកាំភ្លើងធំនិងការប្រយុទ្ធជិតក្នុងផ្លូវនិងអគារការប្រយុទ្ធនេះបានបំផ្លាញទីក្រុងយ៉ាងធ្ងន់ធ្ងរហើយសំណង់ប្រវត្តិសាស្ត្រជាច្រើនត្រូវបានបំផ្លាញក្នុងអំឡុងសមរភូមិនេះប្រជាពលរដ្ឋស៊ីវិលបានរងគ្រោះយ៉ាងធ្ងន់ធ្ងរកងទ័ពជប៉ុនបានប្រព្រឹត្តអំពើហិង្សាចំពោះប្រជាជនជាច្រើនដែលបណ្ដាលឲ្យមានការសម្លាប់រង្គាលដែលគេស្គាល់ថា Menawa Massacre គេប៉ាន់ស្មានថាប្រជាពលរដ្ឋជាង100,000 នាក់បានស្លាប់ក្នុងអំឡុងពេលប្រយុទ្ធនេះនៅចុងបញ្ចប់កងទ័ពសម្ព័ន្ធមិត្តបានយកឈ្នះហើយបានដណ្ដើមទីក្រុងម៉ានីលវិញទោះជាយ៉ាងណាទីក្រុងនេះត្រូវបានបំផ្លាញយ៉ាងធ្ងន់ធ្ងរហើយសមរភូមិនេះត្រូវបានគេចាត់ទុកថាជាការប្រយុទ្ធដែលធ្វើឲ្យទីក្រុងមួយខូចខាតខ្លាំងបំផុតក្នុងសង្គ្រាមលោកលើកទី2សមរភូមិម៉ានីលឆ្នាំ1945ដូច្នេះបានក្លាយជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រសំខាន់មួយដែលបង្ហាញពីភាពសាហាវនៃសង្គ្រាមនិងផលប៉ះពាល់ដ៏ធ្ងន់ធ្ងរដល់ប្រជាជនស៊ីវិល